10 លានរៀលគឺ100 រង្វាន់100 រង្វាន់នៅតែបន្តចែកជូនគ្មានកាលបរិច្ឆេទកំណត់ឥឡូវខារ៉ាបាវបានបន្ថែមទឹកប្រាក់1 លានរៀលគឺ1000 រង្វាន់មានអ្នកត្រូវជារៀងរាល់សប្តាហ៍ច្រើនណាស់ខ្ញុំបាទសូមបញ្ជាក់ថារាល់រង្វាន់ទាំងអស់របស់ខារ៉ាបាវមានតែនៅក្នុងក្រវិលកំប៉ុងតែប៉ុណ្ណោះបាទអញ្ចឹងអត់មានថាស្ទីគ័រកោះអត់មានចាប់រង្វាន់អីទេបាទអត់មានតំបីតម្បាឡំប៉ាទេណានៅក្រវិលកំប៉ុងអ្នកខ្លះកាត់តទៅកោះសន្លឹកឆ្នោតញីរញ៉ៃអាដាហើយដាក់លេខទូរស័ព្ទដែលគេបង្ហាញនៅក្នុងកញ្ចក់ទូរទស្សន៍ទៅឯងតាក់ទងទៅកាន់ក្រុមហ៊ុនខារ៉ាបាវដែរហើយជំនាញដែរអ្នកកាត់តជំនាញអញ្ចឹងបញ្ជាក់ថារង្វាន់ទាំងអស់របស់ខារ៉ាបាវមានតែនៅក្នុងក្រវិលកំប៉ុងទេអញ្ចឹងមិនចាំបាច់តែកាត់តដាក់กระดาษដាក់អីទេតាក់ទងទៅកាន់ក្រុមហ៊ុនខារ៉ាបាវឬជ្រាបជាដំណឹងណាសូម្បីតែក្រវិលកំប៉ុងនិងសម្បកកំប៉ុងក៏មានលេខកូដដូចគ្នាបើក្រវិលកំប៉ុងត្រូវរង្វាន់សម្បកកំប៉ុងនិងក្រវិលកំប៉ុងខុសកូដគ្នាក៏មិនបានរង្វាន់ដែរក៏មិនបានដែរព្រោះសូមជ្រាបលេខកូដតែមួយបាទអញ្ចឹងបានខារ៉ាបាវថាសូមឲ្យរក្សាកំប៉ុងដែលត្រូវរង្វាន់និងសម្បកកំប៉ុងដែលត្រូវរង្វាន់ដើម្បីងាយស្រួលក្នុងការទៀងទាត់សភាពដើមបាទទស្សនាការប្រកួតបាទលើទស្សនាការប្រកួតគូទី2គូបើកឆាធុនស៊ីហុងក្រហមប៉ះជាមួយសែមប៊ុនថងថែមសែមប៊ុនថងបាទបង្គោលខៀវក្រហមបានពិសោធន៍ច្រើនដងជាងខៀវបាទ35ប្រកួតហើយធុនស៊ីហុងឯខៀវទើបតែ13ប្រកួតទេថ្មីថ្មោងតែតម្រងវាយរបស់ខៀវដូចជាគ្រាន់បើដែរបាទបាត់ពិសោធន៍តិចប៉ុន្តែតម្រងវាយល្អប៉ះជាមួយស៊ីហុងបាទស៊ីហុងក៏មិនធម្មតាដែរកាប់ក្រោមមួយកាប់ទៅកាប់មកកាប់ក្រោមសងវិញពីបង្គោលខៀវប៊ុនថងបាទក្លឹបបោះបង្គោលខៀវនេះគឺអិនតនូចំការសម្រោងខេត្តបាត់ដំបងបាទក្លឹបនេះមិនសូវឃើញមកការប្រកួតទេបាទនៅសង្វៀនវយ័នបាទអញ្ចឹងឃើញថាក្លឹបថ្មីច្រើនហើយក៏សូមសំណូមពរឲ្យបានបង្កើតបានក្លឹបថ្មីច្រើនបន្តទៀតដើម្បីឲ្យកីឡាកររលកក្រោយរបស់យើងនឹងគឺបានចូលហាត់បានច្រើនផងព្រោះសប្តាហ៍ថ្ងៃនេះយើងខ្វះកីឡាករច្រើនបាទប្រភេទទម្ងន់នោះគឺសឹងថាអស់ហើយទម្ងន់នោះមិនគឺបានយ៉ាងច្រើនជាង10នាក់បាទមានតែប៉ុណ្្នឹងប្រហែលប៉ុណ្្នឹងទេហើយទស្សនិកជនក៏ដឹងដែរដឹងច្បាស់ថាទម្ងន់នោះគឺសបោក៏មិនសបោទេសបោនោះគឺទម្ងន់ស្រាលបាទ57 54 57 60ប៉ុណ្ណឹងបើឡា60ដល់63កន្លះក៏មិនសូវសបោដែរ65 67ហ្នឹងក៏សិតតែខ្សត់ហើយបាទអញ្ចឹងបើសិនជាបានបង្កើតក្លឹបបាទក្លឹបបដាល់បានច្រើនទៀតអញ្ចឹងបានកីឡាករចូលហាត់ថ្មីគឺល្អមែនតើបាទឥឡូវទស្សនាជាបន្តវាយឆ្វេងស្ដាំរបស់បង្គោលខៀវសែមប៊ុនថងលោកឆ្វេងខៅឆ្វេងសងពីស៊ីហុងតាមស៊ីហុងក៏ពោះជាង1.7 ម៉ែត្រប៊ុនថងអូយកែងបុកកដោតមួយកែងសងវិញពីប៊ុនថងកែងបោកមួយកែងទៅកែងមកល្អមែនទែននេះបាទចាប់ទឹកបាទត្រឡប់មកសង្វៀនប្រដាល់គុណខ្មែរខារ៉ាបាវឆ្នាំ2020នាំមកជូនលោកអ្នកដោយភេសជ្ជៈបើកម្លាំងខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យគូពិសេសទី2ទឹកទី2បាទភេសជ្ជៈបើកម្លាំងខារ៉ាបាវសូមជម្រាបដល់អ្នកតាំងលក់ស្អាតមានរបៀបរៀបរយដាក់លក់ច្រើនចំនួន5រយៈជារៀងរាល់សប្តាហ៍ក្រុមការងារចុះទៅដល់កន្លែងលក់នឹងទទួលបានការឧបត្ថម្ភ1 លានរៀលភ្លាមពីភេសជ្ជៈបើកម្លាំងខារ៉ាបាវហើយនិមិត្តសញ្ញាផ្សេងរបស់ខារ៉ាបាវនៅលើសម្បកកំប៉ុងខារ៉ាបាវជានិមិត្តសញ្ញារបស់រោងចក្រទេក៏មានការស្រពេចស្រពិលភ័ន្តច្រឡំជាបន្តទៅទៀតបាទជាទស្សនារបស់ធុនស៊ីហុងហើយជាមួយសែមប៊ុនថងបាទបបពិសោធន៍ក្រហម35ប្រកួតខៀវ13ប្រកួតបាទខៀវអ្នកស្វាន់តូខេត្តព្រៃវែងក្រហមអ្នកស្វាន់តូខេត្តព្រៃវែងហើយខៀវគឺអ្នកបាត់ដំបងខេត្តបាត់ដំបងបាទបាត់ដំបងនេះចង្រុកអ្នកបដាល់ចង្រុកអ្នកចម្រៀងបាទពាក្យច្រើនមកពីបាត់ដំបងហ្នឹងហ្មងបាទបកកែដាល់ហ្មងអ្នកបាត់ដំបងអ្នកជាប់ជីដែនបាទជង្គង់របស់ស៊ីហុងមួយកណ្ដាប់ដៃបង្គោលខៀវប៊ុនថងបាទស៊ីហុងដើរចូលតាមប្រមាញ់បុកកែងធាក់មួយចតុលត្រូមេកនេះបោះជង្គង់របស់បោះចតុងរីស៊ីហុងបាទប៊ុនថងគេចបានអត់មើលទៅបោះជង្គង់ឆ្វេងជួនសំណាងអាប៊ីតដឹកនាំការប្រកួតដូចជាមានស្នាមអីហ្នឹងវាយដល់ធាក់មួយជើងសែនបាទធាក់មួយជើងទៀត
តាមចូលនៃការប្រកួតចាប់អោបបោះជង្គង់ចាំមើលថាអ្នកណាមានព្រៀបមានឱកាសចូលទៀតចាប់អោបបោះជង្គង់ស៊ីហុងបាទនៅគៀកអញ្ញាកណ្ដាលបំបាយសិនដាក់ចូលទៀតចាប់អោបជាប់ចាប់អោបតាំងឃុំនៅគៀកគ្នាមែនតើអោបគ្នាអោបបុកកាយក្រហមចាប់ទឹកទី ទី 2សរុបជាទឹកប្រាក់ អ្នកទឹក 1សែនលានរៀលដល់ឡែកអ្នកតាំងតែបៃតងអ៊ីស៊ីតាន់ ទឹកទី 3 បាទដាក់លក់ច្រើនមានរបៀបរៀបរយនិងទទួលបានការឧបត្ថម្ភ1លានរៀលពេលដែលក្រុមការងារចុះទៅដល់កន្លែងលក់បាទរង្វាន់ទាំងអស់គឺមានតែនៅក្នុងគម្រប់10តែបៃតងអ៊ីស៊ីតាន់និមិត្តសញ្ញាលេខ1ខ្មែរពណ៌ក្រហមតែប៉ុណ្ណោះអ៊ីស៊ីតាន់ចែកពិតចែកធំហើយចែកច្រើនជាងមុន បាទទស្សនាជាបន្តទៀតទឹកទី3ហើយធុនស៊ីហុងជាមួយនឹងសែមប៊ុនថងធុនស៊ីហុងបាទធុនស៊ីហុងកីឡាករបង្គោលក្រហមអ្នកស្រុកព្រៃវែងបាទមកពីបាទខេត្តព្រៃវែងស្រុកស្វាយអន្តរអាយឃីវមកពីខេត្តបាត់ដំបងស្រុកបាត់ដំបងបាទអូយចូលជង្គង់ពេញរបស់ស៊ីហុងបាទជង្គង់ទៀតបាទសែមប៊ុនថងនេះក៏ដាប់ដៃរបស់គេលះមែនទែនបាទជង្គង់របស់ស៊ីហុងក៏ចូលប៉ុន្តែក៏ដាប់ដៃរបស់ប៊ុនថងនោះក៏ចូលផ្ទៃមុខរបស់ស៊ីហុងដែរណាមែនថាចូលទៅជង្គង់ក៏ដាប់ដៃអត់ចូលទេឥឡូវនេះកែងបាទបុកកណូរបស់ស៊ីហុងតាមទាត់ឆ្វេងនាំមកជូនដោយខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យស៊ីហុងតាមវាយជង្គង់ល្អណាស់កែងអូយបិទឃុំហើយកែងរបស់ស៊ីហុងវាយស្រួលមែនបាទថយសិនប៊ុនថងចាប់ជើងជាប់ហើយស៊ីហុងរុញបុកកែងមុខចូលមុខមួយជង្គង់ហោះវាយកែងមួយទៀតរបស់ស៊ីហុងជង្គង់អូកលៀតជាងហ្នឹងហើយបាទកលៀតខ្សែរិញហ្នឹងហើយមកទៅជង្គង់ពេញជង្គង់ទៀតអូរាប់បាត់ហើយរាប់អញ្ញាកដាឃើញស្ថានភាពថាដូចជាតបតមបានទេចឹងចាប់ខាត់រាប់បាទរាប់មួយសិន6 7ស៊ីហុងបុកជង្គង់ផងកែងផងរឿងអីទប់រួចបាទអញ្ញាកដាអត់ខាត់ហ្នឹងគឺស្លាប់បាត់ហើយមិញហ្នឹងអញ្ចឹងឃើញស្ថានភាពអត់ស្រួលចាប់រាប់មួយសិនណាដើម្បីឲ្យមកគុលខៀវប្រមូលអារម្មណ៍ស្មារតីមកវិញប្រកួតបន្តបាទឡើយប្រកួតតទៀតហើយមិនដឹងថាបានទេចាំមើលទឹកទី3នេះនៅពេលវេលា1នាទីជាងទៀតឥឡូវនេះមានកម្លាំងវិញហើយប្រើក្តាប់ដៃវាយមុខស៊ីហុងបោះជង្គង់ទៅទៀតហ៎ជង្គង់អូជង្គង់សាហាវណាស់លោកអើយជង្គង់ស៊ីហុងកែងជង្គង់ទៀតកលៀតនឹងទៀតហើយមកទៅកែងរបស់ស៊ីហុងជង្គង់ស៊ីហុងអូទៅបាត់ហើយទប់រួយទេបើស៊ីហុងនេះជង្គង់ល្អដូចផ្កាអញ្ចឹងបាទគេហៅថាជង្គង់ផ្ដាច់6ចង់និយាយថាផ្ដាច់អីទេនេះ8ទៅអូយរាប់ម្ដងទៀតហើយឥឡូវពេលវេលានៅសល់30វិនាទីទៀតដល់តែទប់រួយទេអាកាសបានម្ដងនឹងទៀតទេណាសម្រាប់បកគោលខៀវទៅទៀតហើយស៊ីហុងទៅទៀតហើយកែងអូយទៅប្រយហើយយ៉ាកដាឆាប់ហើយណាបាច់ទេបាទបាច់ទេទៅមិនរួចទេតែពិតបកគោលខៀវក៏ល្អដែរទស្សនិកជនបាត់វិសោធន៍ទៅ13ដងទេឈ្នះ9ព្រោះឲ្យគូសន្លប់7បាទប៉ុន្តែទប់ជាមួយជង្គង់ស៊ីហុងនេះមិនបានបាទធុនស៊ីហុងនេះល្អជង្គង់បាទជង្គង់កែងជង្គង់ទៅហើយកែងទៅជាមួយទៀតបាទកែងចូលពេញបាទអញ្ចឹងសំនឹងចាញ់កម្ពស់ទៀតទៅភ្នំបដោយបាទនេះអូជង្គង់បាទមើលទស្សនិកជនឃើញក៏ព្រឺសបល់ជាមួយជង្គង់ស៊ីហុងដែរបាទនិយាយទៅ
แซมบนทองนี่โดยบายสายเนี่ยบ่านี่รูปเพียบมาบ่าเจ้าเคยท่ามันอายต่อได้บานเดี๋ยวจะมวยสีหงบ่าปิ้งไอ้เมื่อลองปิ้งจะกุ้งปิ้งมีไอ้เนยบ่าอยากได้ควดไปชมการประกวดนั่นคือตรำตราไว้บ่า โอเคใส่บนท้องแล้วก็อยากได้บรรชบไอ้ประกวดในขนมตักติใบ